ប្រសិនបើបងប្អូនចង់បានស្បែកសមាត់ភ្លឺថ្លាដូចកូរ៉េបំបត្តិស្នាមមុនជួមស្នាមជ្រួញសូមបន្តទស្សនាវីដេអូនេះរហូតដល់ចប់លទ្ធផលឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូងគ្រឿងផ្សំមានដូចជាអំពិលទុំគ្រឿងផ្សំបន្ទាប់មកទៀតដែលបងប្អូននឹងត្រូវការគឺទឹកបាយចំនួន1កូនចានចង្កឹះសំកករហូតតតែអំពិលទុំបែកសាច់ចូលគ្នាបានល្អបន្ទាប់មកយើងត្រូវត្រងយកសាច់អំពិលទុំមាន AHA អាស៊ីតស៊ីត្រិកដែលជួយសម្អាតស្បែកជំរុះកោសិកាងាប់និងធូលីផ្សេងដែលមាននៅលើស្បែកវាជួយបំបត្តិការស្ទះរញើសកាត់បន្ថយស្នាមអុចនិងជាប់មុខនិងរក្សាស្បែកឲ្យភ្លឺថ្លារីឯទឹកអង្ករជួយពន្យាឬបញ្ឈប់ដំណើរការនៃភាពចាស់នៃស្បែកបង្រួមរញើសនិងធ្វើឲ្យស្បែកភ្លឺថ្លាបន្តមកបងប្អូនត្រូវការទឹកក្រូចឆ្មាចំនួន1ស្លាបព្រាកាហ្វេហើយយើងត្រូវការហ្វូមលាងមុខដែលជួយឲ្យមុខសចំនួន1ស្លាបព្រាបាយហ្វូមលាងមុខនឹងជួយសម្អាតស្បែកធ្វើឲ្យស្បែកសភ្លឺថ្លាជាងមុនសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់បងប្អូនអាចលាបល្បាយនេះនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមទុកចោលនៅលើផ្ទៃមុខរយៈពេល20នាទីបន្ទាប់មកម៉ាស្សាថ្នមរួចលាងទឹកចេញប្រសិនបើបងប្អូនចង់បានស្បែកសឆាប់រហ័សសូមលាបឡេភ្លាមបន្ទាប់ពីលាងសម្អាតទឹករួចស្បែករបស់បងប្អូននៅមើលទៅសភ្លឺថ្លាទន់ម៉ត់រលោងនិងក្មេងជាងវ័យស្នាមមុនជាំនិងស្នាមជ្រួញនឹងបាត់ពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យផ្ទៃមុខសបន្ថែមទៀតសូមចុចលើវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលា